អូយម៉ាក់ម៉ាក់ឯងនាំណាគេមកហ្នឹងមកភ្លើភ្លើហ្នឹងហ៎ ពូជម្រាបសួរ ហេមីង ហុយម៉ាកុំខ្វល់ច្រើន មីង ម៉ណែម៉ណែម៉ណែមិនកើតទេអ៊ំឯងយកចៅគេមកហើយ អញ្ចឹងពួកយើងមានតែអំបិលហ៎ មិនអំបិលទេកូនយើងត្រូវទៅរួមដៃគ្នាកុំចាច់នាងនឹងចេញ មីងខ្ញុំមិនអីទេខ្លាចតែអ្នកនិយាយតា យ៉ាឆ្លើយហ៎ វ៉ាណែលើកក្រោយកុំចង់បើហើជាមួយមីងណា ម៉ាក់ម៉ាក់ម៉ាក់អូយចៅស្រីម៉ែឯងចូលយកទូរស័ព្ទជាមួយប្រុសហ៎ជ្រឹកថោកដូចម៉ែវិញអញ្ចឹងឯង ណែនាងឯងស្ងំនិយាយទូរស័ព្ទជាមួយអាណាហ៎អូយនាងឯងនេះជ្រឹកថោកកាន់រំម៉ៃនាងឯងមែនមិនប្រកាន់អាកំណត់ស្លឹកឈើជ្រុំឆ្ងាយពីកូនហ្នឹងឯងហ៎ មិនឆ្ងាយទេ នាងឯងហ៊ានតមាត់អី អាយ៉ាណាគេអញ្ចេះហ្នឹងហ៎តំណងអ្នកមានហ៎ ណែនិយាយប្រាប់ទៅយើងថាយើងជាអ្នកណាយើងមកជលក់ជាមួយអ្នកក្រឯង និយាយស្រួលពួលម៉េចសុកសុកមកដៀលកែហ្នឹងហ៎បើមិនរ៉េឥឡូវហ្នឹងស៊ីបែកនឹងខ្លួនណា ម៉ាក់ម៉ាក់មកធ្វើអី យើងមកសិតតែមានមូលហេតុហើយឯណាកូននាងឯងស្រីឬប្រុស អឺ ពុកម៉ែយាយខ្ញុំមកពីសាលាវិញហើយ អ្នកស្រីនេះចៅអ្នកស្រី ម៉ែគាត់ជាអ្នកណា យើងជាម៉ែរបស់ម៉ែនាងឯង ហាខ្ញុំមានយាយដែរយាយខ្ញុំនៅរស់ហ៎ នៅអន្តានេះ អ្នកម៉ែ កុំឲ្យយើងម៉ែ អ្នកមីងអញ្ជើញមកហ្នឹងមានការអីដែរ យើងមកយកចៅយើងទៅនៅជាមួយហើយទៅរៀននៅនោះ អត់ទេខ្ញុំឲ្យទៅ មិនមិនឲ្យទៅចង់ឲ្យល្ងងល្ងងពួកឯងហ្នឹងអីយើងយកចៅយើងទៅទៅរៀនសាលាល្អល្អជួបអ្នកល្អល្អម៉េចមិនគិតអនាគតកូនទេអីនាងនេះគិតល្មិច អឺ អឺបើយាយគេមានម្លឹងម្លឹងហើយឲ្យគេទៅទៅមិនគិតពីអនាគតកូនទេអីនៅជាមួយយើងហ្នឹងស៊ីអត់ស៊ីឃ្លានណោះ ម៉េចកូន ខ្ញុំមិនចង់ទៅទេម៉ែនៅនេះក៏រៀនកើត រឿងនេះចេញមកជ្រឹកក្រដូចអូវាបដ ாய் ដើម្បីអនាគតទៅទៅកូន ហើយមកទៅជាមួយយើងហើយរឿងកៅអីចាំយើងទិញឲ្យមក ម៉ែពុកយាយ អូយមកមកសំណេះសំណងក្នុងមាត់ស្អីទេ ហើយយាយចៅគេឲ្យគេទៅទៅគេមិនស្លាប់គ្នាទេ ល្មិចផ្ទះធំមិនដែលឃើញហ៎តិចមិនចេះនៅដូចម៉ែនឹងឯង ផ្ទះធំក៏មិនប្រកាសថារស់នៅសប្បាយចិត្តដែរពេលខ្លះផ្ទះធំរស់នៅក្តៅក្រហាយរាល់ថ្ងៃក៏ថាបាន សំដីបានណាណាមកចូលផ្ទះ អូយម៉ាក់ម៉ាក់ឯងនាំណាគេមកហ្នឹងមកភ្លើភ្លើហ្នឹងហ៎ ក្មួយនាងឯងហ្នឹងកូននាងកាខ្លែងនាងឯងផ្ដើមកំណត់អីឥឡូវយើងយកមកឲ្យតើ ពូជម្រាបសួរ ហេមីង ហុយមកកុំខ្វល់ច្រើន គូណារំលឹកសោះគូណារំលឹកសោះអូយទ្រព្យសម្បត្តិនឹងបែកហើយបែកហើយអូនេះក្មេងនេះមុខស្អាតទៀតហ្នឹងណា ហើយទុនរបស់គេមានតុក្កតាទៀតណាតែក៏មិនស្រួលជាងប្រទេសអានៀបនៅស្រុកស្រែដែរមានយាយមានពុកមានម៉ែស្រឡាញ់ អូយម៉ាក់នឹងខ្ញុំតាណាទៀតហើយហ្នឹងហ៎ ម៉ាក់នាំខ្លួនឯងទៅយកចិត្តយកស្លាប់អ៊ំស្រីឯងអ៊ំស្រីឯងនៅសល់តែកូនស្រីម្នាក់ទេនឹងលូនហ្នឹងហើយខ្ទៃទៀតណែកូនពេលកូនទៅយកចិត្តយកស្លាប់ហើយដល់ពេលនោះអ៊ំឯងនឹងចែកទ្រព្យសម្បត្តិមកឲ្យកូនពាក់កណ្ដាលហើយកូនណាចង់យកលុយហ្នឹងធ្វើអីក៏បានទិញរបស់ប្រេនប្រេនដូចជាកាបូបស្បែកជើងម៉ាសេរី ក៏បាន ណែកូនពេលកូនទៅដល់ធ្វើច្បាច់ដាច់ស្បែកជើងមកលឺនៅ ចាម៉ាក់ បោះជូត មីងជម្រាបសួរ ម៉ែហៅយើងមីងទេខំប្រឹងបោះជូតបោះជូតណាចង់មានចិត្តម៉ាក់យើងមែនចង់បានទ្រព្យមែនកុំសង្ឃឹមហ៎ចៅមកតាមប្រំចុះ អូយមីងខ្ញុំមិនដែលគិតចង់បានទ្រព្យអីទេបើម៉ាក់មីងឯងមិនទៅយកខ្ញុំក៏ខ្ញុំមិនមកដែរ នៅស្រែសប្បាយសឹងអីមានម៉ែមានពុកមានយាយស្រឡាញ់ខ្ញុំគ្មានការចំណែនឈ្នានីស ណែតមាត់ហ៎កាលម៉ែនឹងឯងនៅជាមួយយើងយើងចេះប្រចាំមិនក៏មានតមកពីយើងដែរណាប្រាប់យើងផ្ទះហ៎ មីងម៉ែខ្ញុំផ្សេងខ្ញុំផ្សេងអ្នកណាល្អដាក់ខ្ញុំណាខ្ញុំល្អដាក់វិញអ្នកណាអាក្រក់ដាក់ខ្ញុំខ្ញុំអាក្រក់ដាក់វិញណាផ្ទះខ្ញុំខ្ញុំផ្ទះទៅវិញហ្នឹងហើយ ចាទុកសិនចាស់ម៉ាក់ម៉ាក់ម៉ាក់អូយ ល្មិចទៀតហើយឃ្លីនត្រាប់ខ្នើយអីណែ អូយមែនទេចៅស្រីម៉ែតមាត់នឹងប៉េះ មិនទៅដឹងបើនឹងឯងមិនទៅរករឿងគេគេដែររករឿងនឹងឯងហី មែនម៉ាក់ដឹង ណែយើងឯងចំនឹងឯងតាំងពីបាត់ជើងក្រហមល្ងារឿងអីយើងមិនដឹងទៀតហ៎ តាំងពីបានចៅស្រីមកប៉ាមិនបានខ្ញុំទៅក្រៅហ៎ ទៅរកប្រុសទៀតហ៎ មិនម៉ែដឹងទៀតហើយ អូយនឹងឯងនេះអស់រសាប្រុសតិចណាស់ហី ខ្ញុំថយមិនទៅឯម៉ាក់ ឃើញយាយនៅនេះនឹកឃើញយាយនៅស្រុក ណាពូណាបាទមកពូចាំខ្ញុំជួយ មិនអីទេក្មួយមានការងារពូតា មិនអីទេពូថ្ងៃនេះអាកាត់ចាំខ្ញុំជួយនៅក្នុងអត់សុខសឹងអី ដឹងណាក្មួយ ចាពូ ពូអរគុណណាស់ក្មួយ ចាពូ ខលឿនមកកូនដៅនេះ ចាម៉ាក់ ហេនេះស្អីគេនេះនេះឯងណា ធ្វើមុខភ្លើភ្លើ អូខ្ញុំមិនមែនឈ្មោះនាងស្អីគេនេះទេមីងខ្ញុំឈ្មោះយ៉ាតើ អូយបានទេឈ្មោះអីឈ្មោះហៅយើងចង់សួរថាអ្នកឯងមានការស្អីមកឈប់បាញ់ទឹកទៅនឹងហ៎អ្នកបំរើថ្មីមែន អឺ អត់ផងខ្ញុំចៅយាយខ្ញុំ យាយណា ចាមីងយាយដុល្លារណា នេះកុំប្រាប់ថាកូននឹងកា ចាមីងមីងស្គាល់ម៉ែខ្ញុំដែរមីងនេះណាគេចម្លែកចម្លែក អូម៉ណែម៉ណែម៉ណែមិនកើតទេអ៊ំឯងយកចៅគេមកហើយ អញ្ចឹងពួកយើងមានតែអំបិលហ៎ មិនអំបិលទេកូនយើងត្រូវទៅរួមដៃគ្នាកំចាត់នាងនឹងចេញ ធ្វើម៉េចម៉ាក់ កូនយល់ចិត្តនាងលូលូយើងយល់ចិត្តនាងលូចោះឡើងចោះឡើងទៅឲ្យនាងលូកំចាត់នាងនឹងចេញ អូយឯងធ្វើអីធ្វើខ្ញុំទៅដើរផ្សារវិញខាតពេលខ្ញុំអស់លីង អឺមួយថ្ងៃមួយថ្ងៃក៏តែไปដើរផ្សារទៅនាងល្ងង ស្វាយនេះទុំល្អដល់ហើយវ៉ៃណែយើងចង់ផ្ញើស្វាយទុំនេះឲ្យចៅយើងញ៉ាំខ្លះ មិនបាច់ទេមីងនៅផ្ទះខ្ញុំមិនខ្វះអីហូបទេ អឺយើងឃើញស្វាយល្អចិត្តទៅនឹកចៅទៅណា នឹកអីមីងតន្តិចនឹងចៅមកលេង លោកយាយខ្ញុំជម្រាបលាទៅរៀនសិនណាលោកយាយ អឺទៅរៀនឲ្យដឹងរៀនណាកុំឲ្យកាត់តាមម៉ែនឹងឯងស្លោតស្លោតតាមប្រុស លោកយាយរឿងអតីតកាលបំភ្លេចចោលទៅ យើងណាគ្រាន់តែរំលឹកកុំឲ្យប្រវត្តិសាស្ត្រវាច្រំដែរហើយរឿងគូស្កលើកនេះទុកឲ្យយើងជាអ្នកចាត់ចែងទៅរៀនចប់មកវិញតែក្រៅជាមួយយើង ចាលោកយាយចៅទៅសិនហើយ ក្មេងនេះគ្រាន់បើមិនស្លោតស្លោតដូចម៉ែវា ចាចៅលើកឲ្យថ្មីព្រះ ចៅវិសុទ្ធនេះចៅស្រីបង្កើតរបស់យាយ បងជំរាបសួរ បាទលោកយាយខ្ញុំមិនដែលដឹងថាលោកយាយមានចៅស្រីសោះ អូវាទៅនៅស្រែយាយទៅយកមកហ្នឹងណាហើយចៅមិនមករាប់អានតេតងគ្នាណាហើយអាសាទៅលេងតែយាយផង បាទលោកយាយអញ្ចឹងចាំថ្ងៃស្អែកចាប់ខ្ញុំទៅលេង ចា ណែកូនឥឡូវហ្នឹងណាយើងត្រូវទៅសើបថាអ៊ំឯងចូលចិត្តនាងចៅនឹងអត់កូនត្រូវចេះសំដែងណាឬនៅសម្ដែងដូចជាតួឯងណា ចាម៉ាក់កូនដឹងហើយអារឿងហ្នឹងណាកូនជំនាញហ្មងតោះម៉ាក់ទៅដូរកៅអៅ តោះ ជំរាបសួរម៉ាក់អ៊ំ ចាក្មួយលើកឲ្យថ្វាយព្រះថ្ងៃហ្នឹងនាំគ្នាមកលេងផ្ទះបងបងមានអីទទួលទេណាណែនាំគ្នាញ៉ាំមី អ្នកបង មែនហើយឆ្ងាញ់ដល់នេះម៉ាក់ អ្នកបងមីគេ នេះមីញ៉ាំលេងការ៉ូ ស្រួយឆ្ងាញ់ណាស់ណា ចាស្រួយឆ្ងាញ់មែនអ្នកបងមីនេះមានប៉ុន្មានរសជាតិ មីញ៉ាំលេងការ៉ូនេះហ่ะមាន3រសជាតិ នេះមីញ៉ាំលេងការ៉ូរសជាតិហឹរហឹរឆ្ងាញ់ នេះមីញ៉ាំលេងការ៉ូរសជាតិទឹកស៊ីអ៊ីវ ហើយនេះមីញ៉ាំលេងការ៉ូរសជាតិសាច់មាន់ ណែមីញ៉ាំលេងការ៉ូនេះមិនត្រឹមតែឆ្ងាញ់ទេជាផលិតផលដែលល្អមានគុណភាពខ្ពស់មានលក់នៅប្រទេសកូរ៉េហុងកុងតៃវ៉ាន់និងប្រទេសផ្សេងផ្សេងៗជាច្រើនទៀត មីញ៉ាំលេងការ៉ូនេះហាមិនត្រឹមតែឆ្ងាញ់ទេហើយល្អទៀតម៉ាក់ មែនហើយកូនត្រូវតែទិញអ្នកបងបើចង់បានធ្វើម៉េច បើចង់បានមីញ៉ាំលេងការ៉ូយកទៅបោះដុំលក់រាយឬក៏ទិញយកទៅញ៉ាំតាក់ទងតាមលេខទូរស័ព្ទ 015 6ហកុដ999 និងមួយខ្សែទៀត011 73 73 16ហើយនេះលេខសម្រាប់តាក់ទងតាមខេត្ត មីញ៉ាំលេងការ៉ូស្រួយឆ្ងាញ់ចប់មាត់ចប់ចាត់ ក្មួយមីងទិញមីញ៉ាំលេងការ៉ូ អូមីការ៉ូមីងយកបាន យកមកអស់មកក្មួយ បាទ ឃើញមីការ៉ូនឹកដល់ចៅដល់ហើយ បាទមីង យាយជម្រាបសួរមីងជម្រាបសួរ អូយឥឡូវចេះដឹងមិញដឹងយាយហើយអី ខំប្រឹងរៀនណាណតិចរៀនរៀនរត់តាមប្រុសដូចម៉ែអា ហើយមីងខ្ញុំមិនអីទេខ្លាចតែអ្នកនិយាយតា យ៉ាឆ្លើយហ៎ ណែលើកក្រោយកុំចង់បើហើជាមួយមីងណា ម៉ាក់ អឺចៅចៅមកលេងផ្ទះបងដុល្លារមែន បាទលោកយាយ ណែចៅតាមយាយដឹងចៅឯងសង្ហាឲ្យមានណាណា បាទអញ្ចឹងខ្ញុំចូលទៅក្នុងស្រុងណាលោកយាយ ចាចា អូយម៉ាក់សង្ហាណាស់សង្ហាណាស់ម៉ាអូយអូយម្នាក់នេះហាគូប្រេងខ្ញុំច្បាស់កន្លែងហ្មងណាអូយសង្ហាណាស់ម៉ាអូ យ អូយយើងដឹងហើយ ចាម៉ែខ្ញុំនឹកម៉ែខ្ញុំនឹកពុកខ្ញុំនឹកយាយម៉ែខ្ញុំជួបយាយតិចមើលអាឡូជម្រាបសួរយាយមិនថាមិននឹកខ្ញុំចង់ជួបហ៎នឹកខ្លាំងទេដល់នឹកណាស់នឹកណាស់នឹកណាស់មិនថាមិននឹកនឹកខ្លាំងណាស់ចង់អោ នឹកប្រុសហើយនេះនឹកប្រុសហើយ ស្នាប់ណាស់ណាខេខេចាំវ៉ាកងចាំទៅជួបខ្ញុំដឹងទៅហើយចង់ខើញចង់អោចង់ជួបអូយមិនដឹងបានជួបគ្នាពេលណាពូណាពូណាត បាទក្មួយ ខ្ញុំសួរមួយពូពូដឹងរឿងគ្រួសារខ្ញុំច្រើនណាស់ត្រូវអត់ពូ ពូដឹងទាំងអស់ហ្នឹង អញ្ចឹងពូនិយាយខ្ញុំស្ដាប់តិចមក អញ្ចឹងបានបានក្មួយ ម៉ាក់ម៉ាក់ម៉ាក់អូយចៅស្រីម៉ែឯងចូលយកទៅសັບជាមួយប្រុសហ៎ច្រឹកថោកដូចម៉ែវិញអញ្ចឹងឯងសងំណាត់គ្នាតណាតណីហ៎ម៉ាក់ ប៉ាត់អត់ហ្នឹងហ៎ បាត់ខ្ញុំចូលស្ដាប់វេទនាចង្វាក់ពេលនេះ នេះយ៉ានេះយ៉ា ចាយាយ ណែនាងឯងស្គាល់និយាយទូរស័ព្ទជាមួយអាណាហ៎អូយនាងឯងនេះជ្រឹកថោកកាន់រមៃនាងឯងមែនមិនប្រកាន់អាកំណត់ស្លឹកឈើជ្រុំឆ្ងាយពីកូនហ្នឹងឯងហ៎ មិនឆ្ងាយទេម៉ាក់មិនឆ្ងាយទេកាឡានេះហ៎ដេញវាចេញឲ្យហើយទៅឲ្យវាទៅសុកស្រ័យវាវិញទៅម៉ែឯងចាក់ខ្មាស់គេជាលើកទី2ណា លោកយាយនៅតែអញ្ចឹងស្ដាប់តែមួយខាងមិនចេះស្ដាប់ហេតុផលទាំងសងខាងទេអញ្ចឹងតើបានម៉ែរត់តាមពុកទៅស្រុកស្រែ នាងឯងហ៊ានតមាត់អី សូមអរគុណបងប្អូនដែលគាំទ្រទស្សនាវីដេអូរបស់ក្រុមរតនវិបុលសូមកុំភ្លេចចុចពាក្យថា Subscribe រួចចុចសញ្ញាកណ្ដឹងនិង Like Facebook Page របស់ក្រុមរតនវិបុលដើម្បីទទួលបានវីដេអូល្អៗមួយជាច្រើនទៀតមុនគេ។